ថ្ងៃនេះខ្ញុំមកតម្លាក់ promotion សម្រាប់ iPhone SE 2020បងប្អូនអរគ្នាដឹងហើយពួកខ្ញុំកម្រធ្វើ promotion ខ្លាំងមែនតើអញ្ចឹងបើសិនជាពួកខ្ញុំតម្លាក់ដូចជាការតម្លាក់តម្លៃឬក៏ promotion គឺ promotion មែនតើណាមិន promotion លេងលេងដូចហាងគេណាពួកអីពួកខ្ញុំថាចុះគឺចុះហើយថាថែមគឺថែមហើយសម្រាប់បងប្អូនដែលគាត់យកប្រភេទពួក iPhone SE 2020ពីខាងខ្ញុំណាគឺពួកខ្ញុំថែម power bank ប្រភេទពួក10000 mAh អានេះ brand របស់ Hoco បងប្អូនអរគ្នាអានេះគឺយកទៅវាមកល្មមប្រើបងប្អូនអរគ្នាអានេះគឺវាមិនថោកប្រហែលទេបងប្អូនអរគ្នារៀងថ្លៃគ្រាន់បើដែរប៉ុន្តែចង់ថែមអីវ៉ាន់ដែរវាសមល្មមដែលបងប្អូនយកទៅប្រើកើតណាអញ្ចឹងអីវ៉ាន់នេះបងប្អូនអរគ្នាយកទៅមាន case screen ឆ្នាំងសាកមួយ set ហ្មងបងប្អូនអរគ្នាហើយចំពោះអីវ៉ាន់នេះគឺថែម power bank ឲ្យបងប្អូនមួយទៀតហើយចំពោះអីវ៉ាន់នេះបងប្អូនអរគ្នាខ្ញុំបញ្ជាក់ណាអានេះគឺ SE 2020អានេះគឺកម្លាំងម៉ាស៊ីនវាប្រើ chip ដូច iPhone 11អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់យកទៅអូស game ណាអានេះគឺលេង game បានមួយឈ្ងុយបងប្អូនអរគ្នាឃើញវាទូចតែមៀតទេប៉ុន្តែអូស game បានមួយអេមហើយសម្រាប់ stock ខ្ញុំមានអត់ច្រើនទេបងប្អូនអរគ្នានៅសល់ប្រហែលជាប្រហែល6 7គ្រាប់តែប៉ុណ្្នឹងឯងហើយបើសិនជាពួកអាអត់ scan នេះទៀតបងប្អូនអរគ្នាខ្ញុំលក់ឲ្យធូរមែនតើពួកអានេះខ្ញុំយកមកខ្ញុំគិតឲ្យតែ85ទេបងប្អូនអរគ្នាអានេះគឺប្រភេទពួក SE2 ដែរប៉ុន្តែវាអត់ scan ណាខ្ញុំគិតឲ្យ85ប៉ុន្តែបើពួកអានេះវិញតម្លៃវា100 100ដុល្លារស្ដើងបងប្អូនអរគ្នាហើយចំពោះអានេះអា85នេះគឺអត់បាន promotion ថែម power bank ទេណាព្រោះអីវ៉ាន់នេះតែថែម power bank គឺបាសជើងបដ ாய் អត់មានអីត្រូវនិយាយទៀតទេព្រោះអីអីវ៉ាន់នេះគឺបូកចំណេញបានតិចតិចទេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការ promotion នេះបងប្អូនអរគ្នាមកលឿនលឿនខ្ញុំមានអីវ៉ាន់តិចមែនតែនបងប្អូនអរគ្នាខ្ញុំមានតិចខ្លាំងណាស់គឺគ្រប់ភ្ញៀវទាំងអស់ដែលយក SE2 ពីខាងខ្ញុំទៅគឺ free power bank ហ្នឹងហើយអញ្ចឹងបងប្អូនចង់តេស្តអីវ៉ាន់ចង់ check អីវ៉ាន់មកហាងផ្ទាល់មកអីវ៉ាន់ខ្ញុំមាន grade A ដកហើយនិង B បូកបងប្អូនអរគ្នាហើយភាពខុសគ្នាខ្ញុំប្រាប់ក្នុងវីដេអូហើយភាពខុសគ្នាគឺត្រង់ទៅលើភិនភាគខាងក្រៅនឹងឯងអា A ដកគឺវាស្អាតជាងអា B បូកបើនិយាយទៅខុសគ្នាភិនភាគប៉ុន្តែបើនិយាយពីប្រភេទអេក្រង់ប្រភេទសបកអីគឺតានី original អេក្រង់សិនម៉ាស៊ីនសិនមាន scan តនាការល្អគ្រប់ផ្នែកទាំងអស់បងប្អូនអរគ្នាអីវ៉ាន់អឺបើសិនបងប្អូនចង់តេស្តផ្ទាល់អាចមកមកមកហាងហ្មងមកស្រួលបងប្អូនអរគ្នាទីតាំងរបស់ខ្ញុំនៅជិតសាលាសង្កាត់ក្រាំងធ្នង់OK បងប្អូនអរគ្នាអរគុណច្រើន។